ឲ្យពីកំពង់ឆ្នាំងអូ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 តាណាទៅដេកនៅក្នុងស្មៃអត់ដល់ស្មៃកន្លែងអត់ដល់កន្លែងចុះហូតចុះឈ្មោះខ្ញុំចិត្តស្បាយអត់ចុះសុបាយអីមកនិយាយសិនជ័យឡើងលើតឡាជ័យឡើងលើតឡាជ័យថតសិនអាកៅអីអីទេចាំឡើងនៅលើខែហ្មងតើអ៊ំអត់អីទេអត់អីទេអ៊ំឆាន់យកអីចាញ់វងឡើងពីពេញទៅសាលាឆាន់ទេអីអាយជួយអីញាតិញោមខាងកំពង់ឆ្នាំងរីលោកចៅដាក់តម្លៃឲ្យអើខ្ញុំទុកមិនកាយងៀមណែអរិងៀមណែឲ្យគាត់ថតណោះចៅលោកចៅមកនេះនេះងៀមមកខាងនេះមកឲ្យតាថតកូនណាថតមួយយីអមេសមកថាអឺបាត់ឲ្យញោមវិញញោមចេះថុចធေါ်ដែរតាអូនថ្ងៃនេះអាញាតញោមមកពីខាងខេត្តកំពង់ឆ្នាំងហើយបានមកលេងលោកកូនព្រះអង្គទុំសំណាងនៅក្នុងវត្តតកៅភូមិតកៅឃុំផ្អាវស្រុកតាំងសាខាដំជ័យពូព្រោះអីញោមញាតតែងតែឃើញនៅក្នុងសង្គមវិស្វកម្មទីតាំងបានមកលេងលោកកូនដល់ទីកន្លែងវត្តអារាមដែលលោកកូនគង់នៅសប្តាហ៍ថ្ងៃព្រោះនេះជាទឹកចិត្តញាតិញោមដែលស្រឡាញ់ពុទ្ធសាសនាដែលបងឆ្ងាយណាស់ញោម3 4ខែប៉ុណ្ណោះឆ្លងកាត់ឥឡូវគឺបានមកជួបផ្ទាល់ហើយព្រោះនេះញាតិញោមឥឡូវលោកកូនឲ្យពោឲ្យពោញោមໃຫយញោមໃຫយប្រកេនញោមໃຫយប្រកេនបច្ច័យប្រកេនរបស់កូនកូនខ្ញុំឲ្យពោញុំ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 អនិច្ចាវតសង្ខារាបាតវយតោនមោបាតបានិរោឆនតេសំវោបសមាសោខោអចរងវតយងកាយាបតវងអាយុឧស្មាចវិញយ៉ាងចាហងតែណងអបវៈធរតកេសេសិនរតាំងវកបង
ចូលបានចាក់ដែលថាខ្លះក្នុងផលិតមកតែនៅព្រមនៅចាក់ចាប់បាត់ចំណាចូលចាប់បាត់សម្រាប់ចូលចាប់សម្រាប់ចន្ទាចាក់តាបើតាយ៉ាមកលេសតចាណងណទៅមកទៅមកហេមកគង់ជាយោហើយចេះទៅចេះមកកលែបាត់ផលាក់តែចេះមិនបោះកលែបើសេកចាំទៅតាណងកបតាតាមតិចចណកេតតាចំណងកលាចូលបាភៀតចាតតាចកណាចបតាតាយតាប្រមការចបតាកាជីកម្មងវចកម្មបតាចណងបតាចណងមណកម្មផ្នែកទីទេបតាចណាបតាចណានៃតែខ្វាមែលាបតាតេបតាកេមេទេពុតោទេពុតោកូនទេពុតោតែមកបតាមណកតាវអកតាតាកម្មតេតានអតៃអៃចតេបតាចមណកកកកកមកចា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 ញ៉ាកតាដកមកតាតាតតមកបបបបមកយោដលវចាឡាអាឡាសវឡរយបបបបតាណតតតតណតតតតណតតតតញាចាចាចាងកកកកចប់ចាប់ចាប់ហ៎ចាប់មានអីទៀតអាតំរៀនអមិញហ្នឹងគឺញាតញោមមកញាតញោមសំណុំពោថៃលកូនអឺសុទ្ធកាចអមិញគឺអត់បានសុទ្ធកាចទេឥឡូវហ្នឹងគឺចិយនតោចេះដែរចិយនតោអត់ចាប់ចិយនតោចេះហ៎សូបលំសិនចិយនតោចេះហើយចេះដល់ចាប់ឥឡូវសុំធោះញោមញោមក៏សុំធោះកាចសុបានអត់បានហ៎សុបានអត់បានបានអត់ឥឡូវលោកអ៊ំរាប់រាប់ប្រកេនឥឡូវគឺមិញញាតញោមក៏ប្រកេនរួចហើយសុទ្ធរឿមតែញាតញោមក៏សុំធរកាចរស់ព្រំចយន្តតោអាចអត់អាចសុទ្ធកាចបានអត់ឥឡូវប្រភ័ក្របានចេះលើកធោលោកកូនអញខ្ពស់ពេកហ្នឹងចឹងបានឃើញអើឥឡូវតាលំរាប់ប្រកេនយន្តតោយន្តតោច្បាស់កំលឿនពេកហ្មងមួយមួយល្មមអូខេញឹមផងសុតក៏មិនញឹមហ៎កំសុតសុតសុតរូចុំញឹមហីកំលឿនពេកកំយឺតពេកមកល្មមហីថកាច1 2 3ហ្មងចាយន្តតោពតយមើលសាកចាតាំងណទេវតនហេវ៉ាក្លងចយោហើយចេះចេះចូលចេះចាំកលែបរាជតបាឡាទេសេសេបរាជកលែអភិសេកចាប់ពតធនាកបតាតមាតទេសនាកតាំងចាំកលែចាប់ពេលតាំងចាតតាចកណាចមតោចេះចាំតាំងចាសយថាប្រំចាដែរសុបតិកនឹងកាជកម្មងវិសេកម្មងបតាកណាងបតាកណាងនៅកម្មងបណៃទីទេបតាកណាបតាកណាងនៃកកវាលាបំដតេបតាកេណៃចាប់ហើយចាប់ហើយឥឡូវញោមក៏សំណុំពោឲ្យលោកគុណអូនញោមចៃប្រកេនញ៉េញ៉េសូត្រសូត្រមេបានសូត្រមេបានមើលនេះញ៉ត់អមេចាវតសង្ឃារាអបតយតមនោអបចក្ខានរាជតតេសង្វបសមាតកាចេរាវតយ៉ាងកាយាប្រវង
បសាចកចតតតវិញ្ញាណនិរថាវកដងដងសត្ថាសាតេបវន្តតេជឹកដែលតងាចរមានដំណាឲ្យបានសកកសុកវេលសំផានមេចាត់ដែលសក្លាក្នុងប្រារតនាតែនោះផាមេចាត់ចាផាសម្រាប់ចាត់ចាផាសម្រាប់ចាត់ចាផាសម្រាប់